ជាស្ដែងទីភ្នាក់ងារចារកម្មនៃបណ្ដាប្រទេសនានាសត្វតែមានការលាក់បាំងប៉ុន្តែស្ថាប័នចារកម្មរបស់ចិនហាក់ធ្វើប្រតិបត្តិការក្រោមស្ថានភាពសម្ងាត់ខ្លាំងជាងស្ថាប័នចារកម្មជាច្រើនទៀតដូចជា CIA របស់សហរដ្ឋអាមេរិកឬអឹមដប៦របស់ចក្រភពអង់គ្លេសជាដើមដោយពុំមានវេបសាយឬក៏អ្នកនាំពាក្យអ្វីទាំងអស់តើទីភ្នាក់ងារចារកម្មរបស់ចិនមានឈ្មោះអ្វីស្ថាប័នចារកម្មរបស់ចិនមានទម្រង់ជាក្រសួងមួយតែម្ដង គឺក្រសួងសន្តិសុខជាតិ Ministry of State Security ហៅកាត់ថា MSS ដែលត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1883ស្ថាប័ននេះទទួលបន្ទុកលើការងារចារកម្មផ្នែកស៊ីវិលរួមមានការទប់ទល់ប្រឆាំងសកម្មភាពចារកម្មពីសំណាក់ភ្នាក់ងារបរទេសនៅក្នុងទឹកដីចិនការស៊ើបអង្កេតនៅប្រទេសដទៃព្រមទាំងការតាមដានខ្លាំមើលក៏ដូចជាការស៊ើបការក្នុងស្រុកតាល់ដើម្បីការពារសន្តិសុខជាតិនិយាយរួមទៅ MSS ជាទីភ្នាក់ងារចារកម្មសន្តិសុខនិងប៉ូលីសសម្ងាត់របស់ចិនជារឿយៗ MSS ត្រូវបានគេចាត់ទុកប្រៀបដូចជាស្ថាប័នមួយដែលរួមបញ្ចូលគ្នារវាងភ្នាក់ងារចារកម្ម CIA និងទីភ្នាក់ងារប៉ូលីស FBI របស់សហរដ្ឋអាមេរិកយ៉ាងដូចនេះឬក៏ដោយទីភ្នាក់ងារ KGB របស់អតីតសហភាពសូវៀតចិនក៏មាននាយកដ្ឋានស៊ើបការណ៍សម្ងាត់ដាច់ដោយឡែកផ្សេងពាក់ព័ន្ធជាមួយនឹងចារកម្មផ្នែកយោធាក្នុងស្ថាប័នយោធារបស់ខ្លួនផងដែរបើនិយាយអំពីបេសកកម្មនិងសិទ្ធិអំណាចរបស់ចារកម្មចិនវិញបេសកកម្មចម្បងរបស់ MSS គឺធានាឲ្យបាននូវសន្តិសុខរបស់ប្រទេសចិនតាមរយៈចំណាត់ការផ្សេងៗ ប្រកបដោយប្រសិទ្ធភាពប្រឆាំងនឹងក្រុមចារចនរបស់បច្ចាមិត្តរួមជាមួយសកម្មភាពប្រឆាំងបដិវត្តដែលមានគោលដៅបំផ្លាញបង្កអសិទ្ធិរភាពឬផ្ដួលរំលំប្រព័ន្ធសង្គមនិយមរបស់ចិនក្នុងមាត្រាទី4នៃនីតិប្រមត្តនរបស់ប្រទេសចិនផ្ដល់ឲ្យ MSS នៅសិទ្ធិដូចជាប៉ូលីសទូទៅដែរគឺសិទ្ធិចាប់ឬឃាត់ខ្លួនមនុស្សជុំវិញបទល្មើសដែលទាក់ទងជាមួយនឹងសន្តិសុខជាតិចំណែកច្បាប់ចារកម្មថ្មីដែលត្រូវបានអនុម័តកាលពីឆ្នាំ 2017 ផ្ដល់ឲ្យយ៉ាងទូលំទូលាយឲ្យ MSS ក្នុងការធ្វើប្រតិបត្តិការស៊ើបការជាច្រើនប្រភេទទាំងនៅក្រៅប្រទេសនិងទាំងក្នុងប្រទេសផ្ទាល់ក្រៅពីនេះ MSS ក៏មានសិទ្ធិឃ្លាំមើលនិងស៊ើបអង្កេតទៅលើបុគ្គលនិងស្ថាប័នរបស់ចិនផ្ទាល់និងរបស់បរទេសហើយអាចបង្កប់ឲ្យពួកគេចូលរួមឬផ្ដល់ការគាំទ្រដល់សកម្មភាពចារកម្មនេះថែមទៀតផង MSS ក៏មានសិទ្ធិក្នុងការឃុំខ្លួនរហូតដល់15ថ្ងៃចំពោះបុគ្គលដែលបង្កការរាំងស្ទះដល់សកម្មភាពចារកម្មឬធ្វើឲ្យលេចធ្លាយព័ត៌មានសម្ងាត់ថែមទៀតផងពោលបញ្ជាក់ថាចិនមានក្រសួងសន្តិសុខមួយទៀតគឺក្រសួងសន្តិសុខសាធារណៈ Ministry of Public Security ដែលទទួលបន្ទុកលើការអនុវត្តច្បាប់ជាទូទៅក្នុងប្រទេសប៉ូលីសចិនស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងមួយនេះបាននិយាយឲ្យងាយយល់វាជាស្ថាប័នប៉ូលីសរបស់ចិនដូច្នេះហើយចូលលោកអ្នកកំភាន់ច្រឡំជាមួយនឹងស្ថាប័ន MSS អំពីប្រមុខដឹកនាំបច្ចុប្បន្នរបស់ស្ថាប័នចារកម្មចិនវិញសព្វថ្ងៃក្រសួងសន្តិសុខជាតិចិន MSS ស្ថិតក្រោមការដឹកនាំរបស់លោកចិនវិនឈិងដែលបានឡើងកាន់តំណែងនេះកាលពីឆ្នាំ 2016